ឡើងសិភ័យអូយមានអីសុបាយចិត្តជាងអង្គុយថតរូបទេនេះមានអីសុបាយចិត្តជាងអង្គុយថតរូបគេនេះណាចាបងនេះជួយអស់ខ្លះខ្លះទូទៀតអូបងសំនៀងយ៉ា